បងប្អូននៅថ្ងៃទី9ខែកញ្ញាឆ្នាំ2025ភ័យផ្លូវការរបស់ក្រសួងការពិចិត្របានបង្ហោះសារមួយដ៏សំខាន់ពាក់ព័ន្ធជាមួយនឹងវីរៈកងទ័ពរបស់កម្ពុជាទាំង18រូបដែលសៀមបានធ្វើការចាប់ខ្លួនដោយខុសច្បាប់បន្ទាប់ពីបទច្បាញ់បានចូលជាធរមានព័ត៌មានលម្អិតបែបណាសូមបងប្អូនតាមដានដូចតទៅលោកចឺតមុនតានីប្រធានគណៈប្រតិភូថ្នាក់តំបន់នៃគណៈកម្មាធិការកាកបាទក្រហមអន្តរជាតិ ICRC បានបញ្ជាក់ថានាយទាហានទាំង18រូបនៃកងយុទ្ធពលខេមរភូមិន្ទដែលត្រូវបានភាគីថៃចាប់ខ្លួនកាលពីថ្ងៃទី29ខែកក្កដាឆ្នាំ2025គឺមានសុវត្ថិភាពនិងសុខភាពល្អទាំងអស់គ្នាការបញ្ជាក់នេះធ្វើឡើងនៅក្នុងជំនួបជាមួយនឹងឯកឧត្តមស្ដីឯករដ្ឋតារារដ្ឋរដ្ឋលេខាធិការក្រសួងការពិចិត្រនៅទីស្តីការក្រសួងការពិចិត្រលោកចឺតមុនតានីបានលើកឡើងពីព័ត៌មាននៃការចុះសួរសុខទុក្ខលើកទី2របស់ក្រុមការងារ ICRC ដែលបានប្រកល់សារដំណឹងពីក្រុមគ្រួសារទាហានទាំង18រូបដែលកាកបាទក្រហមកម្ពុជាបានទទួលពីភរិយាបងប្អូននិងកូនរបស់ពួកគាត់ទាហានទាំង18រូបក៏បានសរសេរសារឆ្លើយឆ្លងត្រឡប់មកវិញផងដែរដោយគោរពតាមអនុសញ្ញាទីក្រុងហ្សឺណែវលោកបានសង្កត់ធ្ងន់ថាសារដំណឹងទាំងនេះជាការសម្ងាត់ដែលមិនមាននរណាម្នាក់ដឹងពីខ្លឹមសារក្នុងលិខិតក្រៅពីសម័យខ្លួននិងក្រុមគ្រួសារតែប៉ុណ្ណោះសូម្បីតែមន្ត្រីបុគ្គលិករបស់កាកបាទក្រហមកម្ពុជាក៏មិនអាចដឹងបានដែរហើយរូបភាពរបស់ទាហានក៏មិនអាចត្រូវបានបញ្ចេញជាសាធារណៈដែរដោយស្របតាមច្បាប់មនុស្សធម៌អន្តរជាតិបងប្អូននេះគឺជាព័ត៌មានសំខាន់ខ្លាំងមែនទែនព្រោះក្នុងនាមជាពលរដ្ឋខ្មែរយើងតែងតែបារម្ភអំពីសុខទុក្ខវីរៈកងទ័ពរបស់យើងព្រោះលោកគឺជារបងដ៏រឹងមាំដើម្បីការពារជាតិនិងអធិបតេយ្យភាពរបស់កម្ពុជាយើងតែងតែរលឹកនឹកដល់លោកគ្រប់ពេលវេលាគ្រប់វិនាទីតែឥឡូវនេះយើងបានទទួលដំណឹងពីកាកបាទក្រហមអន្តរជាតិហើយថាលោកមានសុខសុវត្ថិភាពនិងមានសុខភាពល្អទាំងអស់គ្នាចំណុចនេះបានធ្វើឲ្យខ្ញុំនិងបងប្អូនទាំងអស់គ្នាមានអារម្មណ៍ធូរស្រាលមួយកម្រិតតែទោះបីជាយ៉ាងណាក៏ដោយយើងមិនទាន់អស់ចិត្តទេព្រោះយើងចង់បានវីរៈកងទ័ពរបស់យើងទាំង18រូបឲ្យលោកអាចត្រឡប់មកមាតុភូមិរបស់យើងវិញហើយខ្ញុំសង្ឃឹមថាគ្រប់ភាគីពាក់ព័ន្ធនឹងស្នើសុំទៅកាន់ភាគីសៀមដាក់សម្ពាធទៅកាន់ភាគីសៀមឲ្យសៀមត្រូវតែដោះលែងវីរៈកងទ័ពរបស់យើងជាបន្ទាន់ក្នុងពេលដ៏ឆាប់ខាងមុខនេះអរគុណបងប្អូនជម្រាបលា